សូមគោរពនិងសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមត្តថ្ងៃនេះដែរខ្ញុំបានលើកយកនូវព័ត៌មានថ្មីមួយយកមកជម្រាបជូនដល់បងប្អូនទាំងអស់គ្នាបានដឹងមានចំណងជើងថាប៉ិតជាកម្រមានណាស់ទោះលែងគ្នាមែនតែឈិនសុធារីនៅតែផ្ដល់ឱកាសឲ្យលោកសវណ្ណមករាចូលមកចាមកចូលរួមនៅខូបកំណត់កូនយ៉ាងសប្បាយរួមគ្នាដដែលចង់ដឹងព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាប្រិមត្តពិតជាដឹងហើយថាតារាសម្ដែងសវណ្ណមករានិងអ្នកនាងឈិនសុធារីដែលបានរៀបមង្គលការនឹងគ្នាហើយទទួលបាននូវកូនភ្លោះស្រីមួយប្រុសមួយតែដោយសារតែការរស់នៅមិនចុះសម្រុងគ្នាអ្នកទាំងពីរក៏បានចែកផ្លូវគ្នាតែទោះជានេះក្ដីអ្នកនាងឈិនសុធារីក៏មិនដែលហាមឃាត់លោកសវណ្ណមករាមកជួបកូនដែរជាក់ស្ដែងសវណ្ណមករាបានចូលរួមខូបកំណត់កូនភ្លោះរបស់ខ្លួនកាលពីយប់មិញនេះដល់កូនទី1របស់លោកមានឈ្មោះថាសវណ្ណមករាភូហនុនិងសវណ្ណមករាដារីយ៉ាមិនតែប៉ុណ្ណោះអ្នកទាំងពីរបានពរកូនក្នុងទឹកមុខសប្បាយរីករាយបំផុតក្នុងពិធីនោះដែរគេសង្កេតឃើញថាមានការចូលរួមពីតារាជាច្រើនព្រមទាំងសាច់ញាតិបងប្អូននិងលោកសវណ្ណមករាប៉ុណ្ណោះចា៎នេះគឺជារូបភាពចា៎នៃការធ្វើពិធីខូបកំណើតរបស់កូនលោកសវណ្ណមករានិងនាងឈិនសុធារីចា៎ចា៎គឺគាត់បានលែងលះគ្នាមែនប៉ុន្តែគាត់តែនៅតែបន្តភាពកក់ក្ដៅឲ្យកូនកូនរបស់គាត់ចា៎គឺគាត់បានមកចូលរួមនៅខូបថ្ងៃខូបកំណើតរបស់កូនគាត់ដដែលចា៎អរគុណសម្រាប់ការតាមដានស្ដាប់ក៏ដូចជាការតាមដានទស្សនារបស់អស់លោកនាងសូមបងប្អូនជួយចុច Like Share Subscribe ដើម្បីទទួលបានចំណេះដឹងនិងព័ត៌មានថ្មីៗទៀតសូមអរគុណនិងសូមជម្រាបលា